សូមស្វាគមន៍មករីងពួកម៉ែបងប្អូនព្រៃមិត្តអោកគ្នាមកកានឆាណែលមីនយូរបស់ខ្ញុំបាទថ្ងៃនេះគឺសອນធ្វើការលេចចោលនៅព្រឹត្តិការណ៍បរិមានថ្មីមើលដែលមានចំណងជើងថាខាត់សំឡេងរបស់កម្ពុជាមានស្ពីនតភ្ជាប់ប្រុកកម្ពុជា75ម៉ែត្រផ្លូវអាកាសនិងផ្លូវចាក់គ្រឹះចម្រុះ70 20ម៉ែត្របាទពួកម៉ែបងប្អូនព្រៃមិត្តអោកគ្នាសូមកុំភ្លេចជួយចុចស៊ែរបាទប្រិយមិត្តសូម Subscribe ជាជឿនៅរូបកណ្ដឹងដើម្បីទទួលបាន លិបព័រណ៍ថ្ងៃថ្ងៃជាបន្តបន្តទៀបប្រចាំថ្ងៃបាទសូមរីករាយសន납ជាមួយខ្ញុំបាទដូចតទៅបាទនេះជិះពីគម្រោងអភិវឌ្ឍន៍កិច្ចរដ្ឋាភិបាលសម្ព័ន្ធនៅក្នុងប្រតិកម្មបច្ចុប្បន្នមានច្រើនដោយក្នុងនោះយើងសង្កេតឃើញថាមានគម្រោងខ្លះមានការចាប់អារម្មណ៍ខ្លាំងມັນធ្លាក់មៀកហ្នឹងមិនធ្លាប់មានពីមុនមកទេហើយគម្រោងខ្លះទៀតក៏មានលៀមលំនៅការសាងសង់ ផ្លាយផ្លាយដែរពីននេះដែរ Business Cambodia នឹងលើកយកកម្ពុជាចំនួន3ដែលមានភាពតាក់ទិនខ្លាំងក្នុងផ្នែកបំផុតនៅកម្ពុជា1ផ្លូវជាតិលេខ10បង្កប់ Spin កម្ពុជា 75m កម្ពុជា Samsung Spin សំតោះកម្ពុជា Samsung ផ្លូវជាតិលេខ10ត្រូវបាក់ការស្ថាន Samsung កំឡុងខែមិនិវត្តីឆ្នាំ2020គណៈ កេសសាំងសងត្រូវចំណាយប្រាក់រហូតដល់ទៅ188លានដុល្លារឯណោះព្រោះតែមានចំណុចមួយប្រហែលជាគ្រប់គ្នាមិនសូវបានដឹងនោះទេគឺផ្លូវជាតិលេខ10ផ្ទៃនេះគឺផ្លូវលបឿនលឿនមួយដែលមានការពិបាកក្នុងការសាងសង់ហើយក្នុងនោះគឺមានកេសសាំងសងស្ពីនអតៃប្រវែង512ម៉ែត្រ នឹងកម្ពុជា75មេត្រដែលស្ពានខ្ពស់ជាងគេបំផុតនៅកម្ពុជាហើយការសាងសង់ស្ពានដ៏ខ្ពស់ជាងគេនេះគឺនៅត្រង់ចំណុចទឹកដីអូសោមស្រុកវាវែងខេត្តពោធិសាត់២ផ្លូវអាកាសចំពោះដំណើផ្លូវអាកាសបច្ចុប្បន្នកម្ពុជាយើងនៅមិនទាន់មាននោះទេ តែយ៉ាងណាបច្ចុប្បន្ននេះក្រុមហ៊ុន OCIC កំពុងសិក្សាលម្អិតដើម្បីសាងសង់ផ្លូវអាកាសតភ្ជាប់ពីប្រលានចੁੰោះអន្តរជាតិដេចូក្រុងតាកម៉ៅស្ថិតក្នុងខេត្តកណ្ដាលមកកានរេតនីភ្នំពេញលើមផ្លូវជាង20គីឡូម៉ែត្រគណៈកម្ពុជាសាងសង់ផ្លូវអាកាសនេះមានតម្លៃប្រមាណ400លានដុល្លារអាមេរិក ចំពោះការសាងសង់ផ្លូវអាកាសតតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ប្រលានយន្តហោះអន្តរជាតិដជោក្រុងតាក់ម៉ាក់នេះដើម្បីស რულ ដល់ការធ្វើដំណើរភี้ยวអន្តរជាតិដែលធ្វើដំណើរមកកាន់ប្រលានថានៅពេលនេះខាងមុខប្រលានអន្តរជាតិនេះនឹងទទួលភี้ยวទេសចរចរើនតាមការបច្ច័យពីមជ្ឈមណ្ឌលកាសសាងសង់ផ្លូវអាកាស កនេះនឹងធ្វើឡើងជា២ដំណាក់កាលដោយដំណាក់កាលទី1មានប្រវែង10គីឡូម៉ែត្រនិងចេញពីផ្លូវ271ខេត្តកុលស្ពិនឆ្លុះទៅប្រជាជនលេខ2និងដំណាក់កាលទី2ប្រវែង11គីឡូម៉ែត្រចេញពីប្រជាជនលេខ2ឆ្លុះទៅប្រលានយន្តហោះអន្តរជាតិភ្នំពេញដែលស្ថិតក្នុងស្រុកស្អាងខេត្តកណ្ដាល 3កំណាត់ផ្លូវជាតិលេខ3ចក្រឹះចម្រៅ18ម៉ែត្រកំណាត់ជាតិផ្លូវលេខ3តបជាប់ពីខាត់កំពតទៅវិរិញប្រវែង5គីឡូម៉ែត្ររបាត់សាំងសងជាច្រានដងរួចមកហើយប៉ុន្តែកំណាត់ផ្លូវនេះនៅតែរកការខូចខាតដដាដោយសារតែស្ថានដីតំបន់នោះគឺមានលេឡំជាមួយនឹងភូមិច្រើន ដូច្នេះតាមបីអគារសាំងសងជាប់បានយុរដ្ឋបាលសម្រេចបុកគ្រឹះសាំងសងថ្មីដែលមានចម្ងាយ18ម៉ែត្រដែលកាសចាក់គ្រឹះធ្វើផ្លូវចម្រូវបែបនេះគឺមិនធ្លាប់មានពីមុនឡើយហើយសម្រាប់កម្រោងនេះទីតាំងកားពីពេលថ្មីថ្មីនេះសំឡេងចូលខុនសែននយោបាយរដ្ឋមន្ត្រីបានស្នើឲ្យប្រទេសចិនជួយសាងសង់ផងដែរ បងប្អូនបងប្អូនប្រិយមិត្តអោកនេបាទគឺតកតងជាមួយនៅគម្រោង3ធំធំបាទនៅកម្ពុជាដែលបានធ្លាប់មានទេពីមុនមកបាទពេលនេះគឺចាប់ដើមមានហើយចាញ់ជោគជ័យហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអោកនេបាទនឹងចុងបញ្ចប់នៃ program នេះបាទរកកំហុសខកឆ្គងទាំង lain ឬក៏មានពាក្យលុបបាទខាតចំណៃតាមមើលនៃការអាន program ទាំងស្រុងនៅក្រសួងមេត្តាគន្ធីនិងអភ័យទុពផងក្រសួងអរគុណនិងសូមជំរាបលាបាទ